ដោយឡែកពីប្រទេសជប៉ុនជប៉ុនណាមុនឆ្នាំ1992ស៊ីជូចាំខ្ញុំប្រាប់ក្រោយ45ជប៉ុនជាប្រទេសបែកបាក់ហើយពុកអលួយបើនិយាយពីសំផឹងវិញពេញស្រុកជប៉ុនគ្មានអីថ្លៃធ្នូទេស្រុកជប៉ុននោះអលួយវិលណារីឯប្រជាអធិរាជនៃប្រទេសជប៉ុនណាត្រូវបានអាមេរិកាំងមើលងាយដូចឆ្កែលោកឧត្តមសេនីយ៍ម៉ាក់អាតើគាត់ហៅស្ដេចអធិរាជជប៉ុននោះមកស៊ីបាយជាមួយគាត់គាត់ពង្វិលដោយអប៉ោងអញ្ចឹងណាអំណាចរបស់សហរដ្ឋអាមេរិកដែលឈ្នះសង្គ្រាមហើយនឹងការខឹងសម្បាខ្លាំងដែលជប៉ុនហ៊ានវាយ Pearl Harbor នៅកោះហាវ៉ៃធ្វើឲ្យអាមេរិកកាំងមើលងាយជប៉ុនខ្លាំងណាហើយមើលងាយនឹងគេមានសិទ្ធិមើលងាយពេលព្រោះយើងមកតម្លាក់ក៏បែកលើ Pearl Harbor គេអត់បានទៅវាយយើងទេមានអាដមីរ៉ាលតាមខ្ញុំចាំមានអាដមីរ៉ាលជប៉ុនម្នាក់ក្រោយពីជប៉ុនបានវាយប្រើកងទ័ពអាកាសមកទម្លាក់គ្រាប់បែកបំផ្លាញមូលដ្ឋាននាវាចរអាមេរិកាំងនៅ Pearl Harbor នៅកោះតៃនៅកោះហាវ៉ៃអាដមីរ៉ាលជប៉ុននឹងថាជាកំហុសមួយធ្ងន់ណាស់របស់យោធាជប៉ុនពីព្រោះបានដាស់ឲ្យយក្សមួយក្រោកពីដេកណាអញ្ចឹងដោយសារការស្លាប់ពីការវាយប្រហារដែលឥតប្រកាសរបស់កងទ័ពជប៉ុនមកលើ Pearl Harbor បានធ្វើឲ្យអាមេរិកាំងសឹងតែទម្លាក់គ្រាប់បែកណាបំផ្លាញស្រុកជប៉ុនទាំងមូលបានណាអញ្ចឹងក្រោយពីការទម្លាក់គ្រាប់បែកលើ Hiroshima និង Nagasaki ហើយឧត្តមសេនីយ៍ MacArthur បានសន្មតថាស្រុកជប៉ុននេះគឺជាកញ្ចក់របស់អាមេរិកាំងអាមេរិកាំងចង់ជន់ចង់ធាក់ចង់អង្គុយពីលើចង់ជួអាចដាក់ចង់ផោមដាក់ក៏បានដែរអូខេពីព្រោះកងទ័ពអាមេរិកាំងវាយនៅប៉ាស៊ីហ្វិកអស់មនុស្សច្រើនណាអស់មនុស្សច្រើនណាណាងាប់អស់មនុស្សច្រើនអញ្ចឹងសូមបីតាអធិរាជជប៉ុនណាត្រូវគេព្យួរកកុំតាគេអាណិតទេណាកុំអីគេព្យួរកអធិរាជជប៉ុនណាណាអញ្ចឹងប្រទេសជប៉ុនហ្នឹងធ្លាក់ខ្លួនខ្លាំងមែនតើក្រោយឆ្នាំ45ហើយក៏คล้ายទៅជាប្រទេសដែលចាប់ផ្ដើមភ្លាមគឺជាប្រទេសដែល produce counterfeit បងប្អូនអត់ដឹងទេកូនក្មួយអត់ដឹងទេកូនក្មួយឃើញជប៉ុនសប្ងាយកូនក្មួយអត់ដឹងរឿងជប៉ុនទេជប៉ុននេះនៅក្រោយឆ្នាំ45គឺជាប្រទេសដែលផលិតគ្រឿងคล้ายៗអត់មានល្អល្អអាចខ្មោចយកអីទេគឺជាប្រទេសដែលផលិតគ្រឿង counterfeit ចម្លងពីគេคล้ายๆណាបន្ទាប់មកទៀតដូចជាវាយនៈភ័ណ្ឌរឿងដេរឿងអីកូនក្មួយអត់ដែរសិក្សាអត់ដឹងទេជប៉ុននេះពួកដេរក៏អើហ្នឹងណាតែក្រោយមកក៏ចេះតែខំកសាងខ្លួនទៅក៏ជប៉ុនហ្នឹងរឹងមាំឡើងដល់មកដល់ភាគខាងចុងនៃទសវត្សឆ្នាំ70 at the end of the 70s ក្រោយការបញ្ចប់សង្គ្រាមវៀតណាមឆ្នាំ75ជប៉ុនក៏คล้ายទៅជាប្រទេសមានសេដ្ឋកិច្ចរឹងមាំពេលហ្នឹងអាមេរិកកាំងនេះវាដឹងថាសាសអាស៊ីស្បែកលឿងភ្នែកស្បែកហ្នឹងស៊ីជូ
អញ្ចឹងវាលើកតម្កើងឲ្យជប៉ុនខ្លាយទៅជាមហាអំណាចសេដ្ឋកិច្ចទី2អញ្ចឹងហើយបានជាពេលណាក៏ដោយខ្ញុំតែងតែនិយាយអារឿងឡើងសាក់នេះហ៎អឺរ៉ុបប្រកែលើកណាស់ណាប៉ិនប្រយ័ត្នតែវាទម្លាក់ទៅវិញយើងបាក់ឆ្អឹងអស់អ្នកខ្លះអត់ដែលដឹងគណិតពួកបស្ចិមប្រទេសពួកបស្ចិមប្រទេសប្រកែបញ្ចូលណាស់តែវាមានស្ទីលរបស់វាវាបញ្ចូលជប៉ុនវាលើកឡើងធ្វើសេដ្ឋកិច្ចទី2ពេលហ្នឹងជប៉ុនប៉ុនមានលុយច្រើនណាស់មានលុយដូចចិនអញ្ចឹងប៉ុន្តែគ្រាន់តែប្រទេសជប៉ុនហ្នឹងវាតូចជាងចិនអាទំហំលុយវាតូចវាតិចជាងចិនដល់ពេលបានឡើងទៅជាសេដ្ឋកិច្ចទី2ជប៉ុនចាប់ផ្ដើមស៊ីជូមានលុយមានកាក់បងប្អូនមានចាំទេបងប្អូនណារស់នៅអាមេរិកបាទដឹងរឿងបងប្អូនមានចាំរឿងមួយទេគេហៅថា Japanese buying America អូយ Hawaiiផ្ទះសបែងអាគៀលណាកៃឡាឋានលំបលកាច់អីក៏ជប៉ុនវាទិញដែរជប៉ុនមានលុយវាមកទិញយកទិញយកទិញយកណាអា Rockefeller Center នៅក្រុង New York អីវាទិញយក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 អាគៀលខ្ពស់ខ្ពស់ទិញយករហូតដល់វាទិញផលិតកម្មកុន Hollywood ទិញយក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 ទិញរហូតហើយអ្នកនយោបាយអាមេរិកគេគេធ្វើគេគេធ្វើថ្ងោយ៉ាជប៉ុនបន្តិចទៀតហ្នឹងវាធ្វើម្ចាស់បើអាមេរិកងាយប៉ុន្តែអត់មាត់ទេណាគេខំប្រឹងលក់អាមេរិកបញ្ចូលជប៉ុនជប៉ុនយកលុយរាប់ពាន់លានមកទិញអាមេរិកនេះទិញខ្ទេចទិញខ្ទីតាំងខ្ញុំខ្លួនឯងនឹងភ្លើចោលស្រុកជឿតាមការឃោសនារបស់អាមេរិកថាអូយថ្ងៃក្រោយពួកជប៉ុនវានឹងទ្រុតត្រាអាមេរិកព្រោះអាគារធំធំអាគាររដ្ឋធំធំអូតែលធំធំកាស៊ីណូធំធំក្រុមផលិតកម្មកុនធំធំវាទិញយកខ្ទេចគ្មានសល់ជប៉ុនទិញខ្ទេចហាវ៉ៃសឹងតែ 70% វាទិញខ្ទេចណាវាទិញអស់អាលីងជប៉ុនទិញអស់ដល់ទិញហើយអាមេរិកកាំងវាអង្រួនវាអង្រួនរហូតដល់ជប៉ុនធ្លាក់ខ្លួនក្រជប៉ុនសក់ថ្ងៃមានអ្នកមានទេណាអ្នកក្រទូទាំងប្រទេសជប៉ុនណាស្មើនឹង17ត្រីលានដុល្លារអាមេរិកគេវាយតម្លៃឲ្យស្រេចមកប្រទេសជប៉ុនហ្នឹងណាគិតជាទឹកប្រាក់17ត្រីលានដុល្លារជប៉ុនវាកាន់បំណុលអាមេរិក 1.8 ត្រីលានដុល្លារតែអាមេរិកវាយតម្លៃមកស្រុកជប៉ុនហ្នឹងស្មើនឹង17ត្រីលានដុល្លារមួយត្រីលានដុល្លារវា1000បលៀនដុល្លារមួយបលៀនដុល្លារវា1000លានដុល្លារមួយស្រុកជប៉ុនហ្នឹងគេវាយតម្លៃ17ត្រីលានដុល្លារដល់អាមេរិកកាំងវាងរួនជប៉ុននៅក្នុងទសវត្សឆ្នាំ90វាងរួនជប៉ុនងរួនរួនរួនជប៉ុនអត់លុយលក់វិញទិញ100លានលក់80លានណាទិញ300លានលក់250លានណាទិញ900លានលក់700លានអឺអីអាមេរិកវាអត់ចំណេញចំណេញចុយម្រាយចំណេញណាកុំប្រកាន់ពាក្យខ្ញុំខ្ញុំនិយាយឲ្យស្រួលស្ដាប់គ្រាមភាសាគេថាអាចំណេញចុយម្រាយចំណេញមិនចំណេញធម្មតាទេអង្កលតេងតេងថ្លៃដល់លក់លក់ថោកឥឡូវនេះណាជប៉ុនណាលើអចលនៈទ្រព្យអាមេរិកគ្មានអាចអីទេលក់អស់លីងអាមេរិកវាបញ្ចូល
វាឲ្យទិញឲ្យទិញទៅអស់បើឲ្យវិងរុននយោបាយវិងរុនឲ្យជប៉ុនធ្លាក់ខ្លួនក្រជប៉ុនលក់វិញទៅអស់ហើយអាទិញថ្លៃទៅពេលលក់វិញលក់ថោខាតអស់ណាអានហ្នឹងហើយដែលគេគិតទុកមុនណាអានហ្នឹងហើយដែលគេគិតទុកមុនណាណាអានហ្នឹងណាអានហ្នឹងហើយដែលគេគិតទុកមុនបាសចាំប្រទេសនឹងប្រកាយបញ្ចូលណាដល់ពេលបញ្ចូលលេខបញ្ចូលកើតទៅអាមេរិកគេកលេចមើលចុះឡើងគេថាជប៉ុនហ្នឹងអញជាប់លុយវាចិត្តអស់ហើយឥឡូវហ្នឹងវាលមមហើយណាឥឡូវនេះកាលតេងសឺភីងមកអញឲ្យទៅលេងនៅតិចសាហើយពី78មកណាអញជួយសពជួយគ្រប់ឥឡូវហ្នឹងចិនរស់ស៊ីមានបានហើយក៏នាំគ្នាបញ្ចូលចិនឲ្យឡើងទី2វិញដាក់ជប៉ុនទៅទី3វិញយល់ខ្ញុំនិយាយណាស៊ីលុយជប៉ុនខ្ទេចណាដាក់ជប៉ុនទៅទី3វិញរុញអាតោហេឡើងទី2វាអាតោហេឡើងទី2ចាប់នាងហើយចាប់នាងហើយចាប់អាមេរិកគេថា you dance good everything in America អាណាក៏ដោយអាខ្មៅក៏ដោយអាសក៏ដោយជាស៊ីឆៃនីហ្វូទាំងអស់អានេះមិនស្គាល់ចិនណាណាដល់ហើយចិនចាប់ដានស៊ីជូម្ដងឲ្យតែដាក់ខ្លាញ់ក្នុងផ្ទះហើយឆាចង់ឆាអាចអីក៏អមេរិកស៊ីដែរដាក់តាប៊ីជេចូលទៅអមេរិកស៊ីហើយផ្លាក់ដាក់ថា no MSG អាផ្លាក់យីហោដាក់ថាអត់ប្រើប៊ីជេទេណានៅក្នុងកលែងធ្វើមហូបចិនអត់មានប៊ីចេងទេព្រោះចិនយកប៊ីចេងទៅចាក់ក្នុងដបស្រាហើយចាក់ទឹកដល់ឲ្យប៊ីចេងជាមួយទឹកហ្នឹងវាទៅជាទឹកទៅណាដល់ពេលណាឆាមហូបយកទៅចាក់ជុចជំនួសការយកលប្រែទៅដួសប៊ីចេងដាក់ណាអាមេកាំងវាស៊ីណាប៉ិនអាជនជាតិស្បែកសមានវាដែរមកស៊ីឆៃនីហ្វូដទេវាមានតែពួកអាខ្មៅទៅមកស៊ីអញ្ចឹងបើវាកើតស្អីងាប់ក៏ងាប់ពួកអាខ្មៅហើយបើងាប់ពួកអាខ្មៅអាមេកាំងវាខ្វល់ហើយវាម្ចាស់ស្រុកអាខ្មៅជាដូនជាតាមកធ្វើទុកបុកមិនវាយកមកប្រើវាទិញពីអាព្រិចមកនោះហើយដល់ឥឡូវនឹងចៅកើតពេញកន្លែងអញ្ចឹងបើសិនជាឲ្យពួកអាខ្មៅពួកអីហ្នឹងស៊ីទាំងខ្ញុំទាំងអីហ្នឹងស៊ីអាមហូបប៊ីជេហ្នឹងគេក្រោយងាប់អស់ហើយគេជន់ជាស្បែកសគេអត់ស៊ីទេគេអ្នកមានតែមានកូនចៅគេតពូជគេជីនគេល្អអាជីនខ្ញុំនេះចុកដៃចុកជើងសងប់ពូស៊ីតាប៊ីជេញហ៎មិនចឹងណាហើយណាមួយយើងជាប់កែលឆ្ងាញ់អាកែលឆ្ងាញ់យើងវាខុសគេតដាក់ប៊ីជេញបានឆ្ងាញ់ណាអញ្ចឹងស៊ីខ្ទេចមានសល់ចាអាមេរិកអត់ខ្វល់ទេណាដល់ពេលអញ្ចឹងទៅចិនគេថាងាប់ហើយអាមេរិកនេះអានេះមិនដើមខ្លាក្រដាស់ទេអានេះអន់បំផុតណាហើយតែប្រាប់វាថា no MSG ចង់ដាក់បកាច់យកអីក៏វាស៊ីដែរអញ្ចឹងចិនចំណេញលុយរហូតអាមេរិកលើកឆៃណានឹងទៅជាមហាអំណាចទី2ក្នុងពិភពលោកហើយដល់យូប្រជាជនចិននៅដីគោកចាប់ផ្ដើមនិយាយថានេះយើងអត់មានត្រូវការខ្លាចអាមេរិកទេកុំឲ្យវាមកបដៅយើងស្អីមកបដៅយើងអីយើងមានលុយចាយយូរយូរទៅមកប្រទេសចិនចូលទាំងអស់គ្នា
អ្នកដឹកនាំក៏ចូលអ្នកនយោបាយក៏ចូលវិស្វករក៏ចូលដុកទ័រក៏ចូលប្រជាជនធម្មតាក៏ចូលចូលស្រីក៏ចូលចិត្តប្រុសក៏ចូលក្មេងក៏ចូលលោកដល់ស្វានៅស្រុកជប៉ុនចេះចូលដែរចូលខ្ទេចគ្មានសល់ចូលថាចិនធំណាស់ចិនខ្លាំងណាស់ចិនមានណាស់អូខេប៉ុន្តែគេអត់ឲ្យតាមតាន់គេទេគេអត់ឲ្យតាមតាន់គេទេណាឯដល់ឥឡូវគេរុញវិញគេរុញពិភពលោកគ្មានទេអារឿងយុត្តិធម៌មិនយុត្តិធម៌គេរុញហើយដល់គេរុញគេដឹងចំណុចខ្សោយគេដឹងចំណុចខ្សោយអាម៉េចបានគេរុញចិនវិញគេយកជប៉ុនយកកូរ៉េខាងត្បូងទៅវាយចិនពីព្រោះសាសនឹងពីដើមធ្លាប់ធ្វើជាទេសកររបស់ចិនអញ្ចឹងសាសនឹងទៅវាយចិនគេយកវៀតណាមដែលធ្លាប់រស់នៅក្រោមទេសកម្មទេសភាពរបស់ចិន1000ឆ្នាំទៅវាយចិនគេយកអាស៊ី3វាយអាតោហេមួយយល់ឃើញទេដល់គេយកអញ្ចឹងហើយគេរុញអាតោហេថយក្រោយដើម្បីគេយកលុយវិញអញ្ចឹងអារឿងទំនាស់អាពាណិជ្ជកម្មឯហ្នឹងអានោះគ្រាន់តែផ្លាកទេរឿងដែលសំខាន់ជាយុទ្ធសាស្ត្រគឺរុញហើយឲ្យថយក្រោយវិញហើយជាប់យកលុយវិញព្រោះពី78មកចិន surplus ទាំងអស់ដូចជប៉ុនអញ្ចឹងជប៉ុនពី70មក surplus ទាំងអស់មានន័យថាស្អីលក់អស់អាមេរិកសិតចំណេញលើសដើមដល់ពេលហើយគេយកពីជប៉ុនវិញឥឡូវអាមេរិកទៅយកពីចិនវិញប៉ុន្តែបើយើងមិនដឹងសាវតាទេយើងថាអយុត្តិធម៌ណាស់មែនទេចុះដែលមានបានហ្នឹងមិនដោយសារគេយល់ទេអាសេដ្ឋកិច្ចភាវូបនីយកម្មទីផ្សារពី78តេងជើងភេងម៉ោនមិនដោយសារគេណាប៉ិនគេឆ្លាតដំបងគេឲ្យបរិយជក់ចិន1000លានអ្នកនោះនេះជក់បរិយមិនចឹងណាជក់ឡើងខូចថ្មិញខូចសួតអស់ណាហើយបានគេដាក់ឆ្នាំដុសថ្មិញឲ្យដុសដល់ហើយគេបង្រៀនឲ្យធ្វើអ្នកមានណាដល់ពេលចូលខ្លាំងគេយកស្អីណាលូសវិតតុងប៊ុលហ្គារីប៉ាតិកហ្វីលីបណាឆាណែលអីណាគេយកទៅឲ្យសៀងហៃនីប៉េកាំងគីយុនណានលីអីចឹងណាកងចូជីអីចឹងទិញខ្ទេចមានសល់ណាគេបញ្ចូលឲ្យទិញសពគ្រប់ឲ្យទិញរបស់គេអាគ្រឿងប៉ិនិតហើយធ្វើអារបស់ថោកមកលក់ឲ្យស្រុកគេដើម្បីគេតម្កល់អតិផរណាពេលធ្វើជំនួញណាគេឲ្យចំណេញខ្សែលើណាគេយក deficit ឥឡូវគេរុញថយក្រោយវិញដើម្បីគេជាប់លុយអញ្ចឹងអាមេរិកាំងវាចង់ជាប់លុយចិនយ៉ាងម៉េចវាមែនជាប់លុយចិនដោយសារដាក់ពុនកុយនឹងទេអាពុនកុយ50បិលីយ៉ុង100បិលីយ៉ុង200បិលីយ៉ុងហើយហ្មងដាក់300បិលីយ៉ុងហ្នឹងអានឹងតិចទេអានឹងតិចទេហើយសំខាន់ជាងគេហ្នឹងគឺគេកំពុងតែចិញ្ចាត់លុយចិនពីព្រោះគេវាយក្រុមហ៊ុនចិនឲ្យដួលហ៎បងប្អូនដឹងសពថ្ងៃគេកំពុងកើតអីនៅហុងកុងទេបងប្អូនដឹងកើតអីនៅហុងកុងទេគឺមានបាតកម្មនៅទីក្រុងហុងកុង
ហើយបាតកម្មរឿងអីរឿង extradition law បើយើងក្លែកមកផ្លែតយើងចាត់ទុកថាជា domestic disturbance ប្រែជាភាសាខ្មែរថារឿងផ្ទៃក្នុងរបស់ហុងកុងមែនទេចលនាបាតកម្មនឹងគេចាក់ឲ្យបាតកម្មពីព្រោះបើសិនណាជាថ្ងៃទី28 29ខែមិថុនាលោកប្រធានជីសិនពេញអត់ទៅចូលរួមក្នុងសម័យប្រជុំនៅក្រុងអូសាកា G20 បស្ចិមប្រទេសនឹងបង្កើតបញ្ហានៅហុងកុងពីព្រោះហុងកុងគឺជាចំណុចមួយដែលគេអាចដុតចិនបានយល់ហើយនៅពេលដែលហុងកុងមានបញ្ហាណាមជ្ឈមណ្ឌលភិកហ៊ុនហាងសិននឹងមានបញ្ហាទន្ទឹមគ្នានឹងអាមេរិកកំពុងតែធ្វើច្បាប់មួយនៅរដ្ឋសភាច្បាប់នឹងគេដាក់ nickname release it or leave it ប្រែជាភាសាខ្មែរថាក្រុមហ៊ុនចិនទាំងអស់ដែលចោះឈ្មោះនៅក្នុងទីផ្សារហ៊ុន Stock Exchange នៅ Wall Street អាមេរិកត្រូវតែស្ថិតនៅក្រោមច្បាប់អាមេរិកអញ្ចឹងដើម្បីតម្លាភាព Alibaba អីហ្នឹងណាណាអីគេខ្ញុំមិនចេះទេឈ្មោះគេច្រើនណាណាដែលមាន business operation ប្រាក់រាប់ពាន់លានហ្នឹងត្រូវតែបើកបញ្ជីឲ្យអាមេរិកត្រួតពិនិត្យអញ្ចឹងក្រុមហ៊ុនដូចជា Alibaba អីហ្នឹងมันបើកបញ្ជីទេពេលព្រោះបើកបញ្ជីអាមេរិកវានឹងយកពន្ធអូខេវានឹងចាប់ដើមយកពន្ធអញ្ចឹងក្រុមហ៊ុនធំធំដែលមករកស៊ីនៅទីផ្សារហ៊ុន Wall Street នៅស្រុកអាមេរិកនឹងនាំគ្នារត់គេចទៅចោះឈ្មោះនៅក្នុងទីផ្សារហ៊ុន Hang Seng ហុងកុងអាមេរិកដឹងថាចិនបើគេចពីផ្សារហ៊ុន Wall Street មានតែ Hang Seng ហុងកុងទេអញ្ចឹងអាមេរិកតែចាំដុតនៅក្នុងឲ្យហើយមានន័យថាម៉េចមានន័យថាក្រុមហ៊ុនចិនរាប់ពាន់ក្រុមហ៊ុនមិនដឹងថាតើទៅចោះឈ្មោះ trade នៅក្នុងទីផ្សារហ៊ុនណាទេហើយបងប្អូនដឹងទេក្រុមហ៊ុនធំធំមិនបានត្រូវចោះឈ្មោះធ្វើ trading នៅក្នុងផ្សារហ៊ុន Why big company need to go global and IPO in order to sell their shares on stock market ពីព្រោះមជ្ឈមណ្ឌល stock market មជ្ឈមណ្ឌលផ្សារហ៊ុននេះហើយជាកន្លែងដែលគេស្រង់ហិរញ្ញប្បទានកាលណាគេត្រូវការលុយសម្រាប់ធ្វើមូលធនគេត្រូវលក់ហ៊ុនគេត្រូវបំបែកហ៊ុនហេតុនេះហើយអាមេរិកដឹងច្បាស់ថាក្រុមហ៊ុនចិនទាំងឡាយដើម្បីប្រមូលយកមូលធនបានគឺលុយទាំងអស់ហ្នឹងចេញពីលោកសេរីអញ្ចឹងពី78មក40ឆ្នាំហើយដែលអាតោហេសบายចិត្តថាខ្លួនហ្នឹងឆ្លាតជាងអាមេរិកគឺអញកុំនេះយកលុយចាក់កប៉ាត់មកចាយអញ្ចឹងអាក្រុមហ៊ុនBaidu អាក្រុមហ៊ុន Alibaba នេះកុំច្រឡំមិនមែនលុយចិននេះ
គឺលុយដែលគេចិញ្ចាត់ស្រង់យកមកតាម IPO បានជាអាក្រុមហ៊ុនធំធំហ្នឹងណាคล้ายទៅជាក្រុមហ៊ុនប្រាក់ពាន់លានលុយហ្នឹងមានប្រភពពីណាអានោះគេហៅថា Western Capital ក្រុមហ៊ុនចិនហ្នឹងអត់មានលុយទេដែលคล้ายទៅជាអ្នកមានប្រាក់ពាន់លានហ្នឹងគឺយកលុយលោកសេរីមកចាយឲ្យដឹងណាអាមេរិកអត់ចេះភ្លេចទេតែច្រឡំថាអាលីបាបាហ្នឹងមានលុយរាប់ពាន់លានហ្នឹងលុយរបស់ចិនមែនទេបកកើតមកមានដើមទុនតិចទេប៉ុន្តែ go on global ដល់ go on global មក register in stock market ដល់ពេលរស់ស៊ីបានជោគជ័យបំបែកហ៊ុនហើយលក់ហ៊ុនហ្នឹងដើម្បីស្រង់យកឥណទានដូច្នេះអា capital ដែលបានហ្នឹងវាជា western capital វាជាមូលធនរបស់អាមេរិកយល់ទេបងប្អូនហើយចិនគេចាត់ទុកថាគេឆ្លាតអញឆ្លាតណាស់ប្រើស៊ីស្តេមលោកសេរីយកលុយលោកសេរីធ្វើអ្នកមានខ្លួនឯងដល់ពេលគិតអញ្ចឹងចិនវាជោវាមិនអឺកញ្ចោញយល់ទេយល់អឺកញ្ចោញទេអញប្រទេសកុំមុនេះអញបកកើតក្រុមហ៊ុនណាអញកែបញ្ជីណាអត់ចំណេញថាចំណេញអត់រីកថារីកដល់កែបញ្ជីទៅក្រោយមកអញទៅចោះឈ្មោះនៅ Wall Street ដោយសារតែអញជា successful company អញបំបែកភាគហ៊ុនមួយជា2មួយជា3មួយជា4ដើម្បីលក់នឹងស្រង់យកលុយស្រង់យកសាច់ប្រាក់ដល់ស្រង់យកសាច់ប្រាក់បានមកយកអាលុយដែលស្រង់បានមកធ្វើដើមដើម្បីរស់ស៊ីឲ្យតែធំទៀតអាហ្នឹងមិនខ្ចីលុយអាមេរិកមកធ្វើនំអត់ម្សៅហើយអា generate IPO initial public ណា offering ហ្នឹងបំបែកភាគហ៊ុនហ្នឹងបំបែកនៅសៀងហៃហូរលុយបានទេអត់បំបែកនៅកម្ពុជាហូរលុយបានទេអត់បំបែកនៅហុងកុងហូរលុយមិនងាយបានទេបំបែកនៅណាក៏ហូរលុយបានទេបំបែកនៅប៉ារីក៏ហូរលុយបានបំបែកនៅឡនដនក៏ហូរលុយបានបំបែកនៅណាហូរលុយបានបំបែកនៅញូវយ៉កបំបែកនៅ Wall Street ញូវយ៉កអញ្ចឹងដល់ IPO ហើយមិនបានលុយបានលុយរស់ស៊ីហត់តបានដល់រស់ស៊ីហត់តបានជក់ខ្យល់លុយនឹងមកពីណាមិនលុយបអាមេរិកហើយចិនដល់ពេលបានលុយនឹងមិនសบายចិត្តជ្រៃម៉ែអាមេរិកភ្លើចោមរាយពួកអាមេរិកនេះមហាភ្លើណាអាភ្លើចោមរាយអញកុំមនីសោះណាអញទៅធ្វើនំអត់ម្សៅនៅស្រុកវាបានលុយរាប់ពាន់លានហើយអញខ្លាចទៅជាធំទៀតអញឆ្លាតដល់ឆ្លាតស៊ីជោដល់ជោអាមេរិកគក់ម្ដងបានជានៅរដ្ឋសភាកំពុងធ្វើច្បាប់អញ្ចឹងអាច្បាប់នឹងតិចទៀតដល់ floor ដល់ floor អាច្បាប់នឹងគឺតម្រូវឲ្យ Alibaba បើកបញ្ជីសួរថា Alibaba មិនបានមិនបើកបញ្ជីពីព្រោះ Alibaba ជាក្រុមហ៊ុនកុម្មុយនីសក្រុមហ៊ុនកុម្មុយនីសអាចែកមកគាត់ជាសមាជិកបកកុម្មុយនីសគាត់រស់ស៊ីគាត់មិនបើកបញ្ជីទេព្រោះកាលណាបើកបញ្ជីអា global conglomerate ហ្នឹង we liable for taxes ហើយបងប្អូនអាចនិយាយមួយខ្ញុំបានថាហើយចុះក្រុមហ៊ុន Facebook ក្រុមហ៊ុន Google អីដែលគេចពន្ធអាហ្នឹងក្រុមហ៊ុនអាមេរិកវាថាអញគេចពន្ធបានប៉ុន្តែឯងគេចពន្ធលែងបានហើយឥឡូវនេះអញឲ្យឯងមានហើយឥឡូវដល់ថ្ងៃអញគក់ឯងម្ដងហើយសួរថាចុះបើប្រទេសដទៃមកគៀបសង្កត់លើអាមេរិកគៀបសង្កត់លើអាមេរិកវាមាន tools
វាមានឧបករណ៍វាហើយចាក់អញចាក់ឯងហើយចាក់អញមួយចាក់ឯងមួយចាក់តសោះសាច់អញ្ចឹងអាយុរ៉ុបៀនយូនៀនណាកំពុងតែគិតចង់ចាប់ក្រុមហ៊ុនអាមេរិកដើម្បីបងពន្ធណាបងប្អូនដឹងទេយូរ៉ុបៀនយូនៀនសប្ដងកំពុងតែបកកើតច្បាប់ដើម្បីចាប់ក្រុមហ៊ុនអាមេរិកឲ្យបងពន្ធអាមេរិកគេថាកុំសូវពេកអញវាយដួលយូរ៉ូពីឆ្នាំ2011មក2013ម្ដងហើយឯងហ៊ានតែធ្វើអញវាយឯងដួលម្ដងទៀតអ្នកដែលវាយអ៊ុយរ៉ូដួលមិនមែនអ្នកណាទេចិនណាដែលចេះវាយអ៊ុយរ៉ូជប៉ុនណាដែលចេះវាយអ៊ុយរ៉ូណារុស្ស៊ីណាដែលចេះវាយអ៊ុយរ៉ូគ្មានអាឆ្កែណាចេះវាយអ៊ុយរ៉ូទេអ្នកដែលចេះវាយអ៊ុយរ៉ូមានអាមេរិកហើយសហភាពអឺរ៉ុបក៏ដឹងថាអ្នកដែលវាយអ៊ុយរ៉ូពី2011គ្មានណានេះគឺអាមេរិកថាអញអត់ដានវាយឯងទេអញជាមិត្តភក្តិដ៏ល្អប៉ុន្តែនៅពីក្រោយអាមេរិកវាថាអាសុយមីឡៃអង្គការអូតង់ណាអញចេញលុយច្រើនជាងគេពួកអបកាច់ឯងនៅអឺរ៉ុបអត់ចេញលុយទេអញការពារក្បាលឯងតាំងពី45មកអាឡឺម៉ង់ក្តីបារាំងក្តីពួកតេកាល់ក្តីអេស្ប៉ាញក្តីក្រិចក្តីហ្វាំងឡង់ក្តីស្វីសឡង់ក្តីឯងចង់បកកាច់យកអីក្រោយពួកអឺរ៉ុបឯងអត់មានចេញលុយទេអញនេះប៉ាវឯងរហូតហើយដល់ពេលឯងបកកាត់ European Union ឯងចង់យកលុយឯងមកគប់អញភ្លឺទេហើយឯងទៅទិញអូស្មန်ធម្មជាតិពីពូទីនឯងទៅទិញប្រេងពីពូទីនមកចាក់ហើយឯងអត់ទិញប្រេងអញឯងឲ្យអញទៅការពារក្បាលឯងហើយឯងចង់តម្លើងលុយឯងមកគប់លុយដុល្លារអញចាក់អញចាក់ឯដួលដល់អឺរ៉ុបថាធ្វើចឹងអត់អោមិត្តភក្តិមួយនេះយូរហើយណែកាយមិត្តសម្លាញ់ឯងយើងជិះច្វាយគេមិនគួរណាចាក់គេអាមេរិកថាអញអត់បានចាក់ឯងទេមានអបកាច់មួយនោះចាក់ឯងប៉ុន្តែឯងត្រូវដឹងអញ្ចឹងហើយបានជាដូណាល់ត្រាំនឹងគាត់និយាយប្រាប់អឺរ៉ុបគាត់ថាណែវើយបងថ្លៃឈ្នួលអូតង់មិនគួរណាមកគៀបសង្កាច់សហភាពអឺរ៉ុបទេជាសម្ព័ន្ធមិត្តនឹងគ្នាឥឡូវនេះមកទៀលលុយអញ្ចឹងដូចអត់សមទេអាត្រំថាបើមិនឲ្យលុយទេក៏ហីទៅប៉ុន្តែឥឡូវទិញអូស្មန်ធម្មជាតិដល់ឥឡូវអឺរ៉ុបនេះឆ្លៀតឲ្យពូទីននឹងបង្កើតអាបំពង់ដឹកអូស្មန်ធម្មជាតិចូលអឺរ៉ុបបានជាម្សិលមិញនេះដូណាល់ត្រាំថាអ៊ីឆ្លើយមែនវិញអូស្មန်ធម្មជាតិដឹកពីអាមេរិកទៅកូកមិនពុំទិញទៅធ្វើបំពង់តពីរុស្ស៊ីមកអញ្ចឹងអាបំពង់នោះអត់ល្អទេសម្ដីដូណាល់ត្រាំនឹងប្រាប់អញ្ចឹងតែបើមិនស្ដាប់ទេវាយដួលទៀតមិនកើតទេច្បាំងដែរអាមេរិកមានក្បាលក្របប្រហែល6500ក្បាលហើយក្បាលក្របនឹងសិតតែ multiple មិនបាញ់ទៅមួយខ្ទុះតែម្ដងទេមានអាខ្លះខ្ទុះ40ដងអូខេមិនចូលចិត្តទេវាយគ្នាដែរប៉ណ្ណមុននឹងឯងចង់វាយឯងចាក់រុកឯងបែកបាក់អស់អមហាណាគិតអញ្ចឹងហើយអ្នកខ្លះស្ដាប់ខ្ញុំនិយាយថាខ្ញុំមកនៅសហរដ្ឋអាមេរិកខ្ញុំនិយាយអក្រក់ពីអាមេរិកមែនទេប្រាប់ទៅអាមេរិកគេអត់លាក់ទេគេម្ចាស់ទឹកម្ចាស់ដីអញ្ចឹងងាកទៅចិនវិញដល់ចិនស៊ីជូខ្លាំងឥឡូវគេគក់យល់ទេយល់គេគក់ទេហើយតាដូណាល់ត្រាំនឹងគាត់ឆ្លាតណាស់គាត់ថាទោះបីចាត់ទុកថាក្រុមហ៊ុន Huawei នឹងជាក្រុមហ៊ុនមិនទុកចិត្តក៏ដោយឲ្យតែជីសិនពេញនឹងទៅចរចាជាមួយគាត់នៅអូសាកាថ្ងៃ28 29ខែនេះ
បញ្ហាក្រុមហ៊ុន Huawei ត្រូវដាក់នៅលើតុចរចាមានន័យថាម៉េចមានន័យថា Donald Trump សម្ដីឆ្លើយប៉ុន្តែចង់ប្រាប់ជីសិនពេញថាតោហេអើយឬអត់អីទេ Huawei អូឲ្យរស់អញ្ចឹងហើយបានខ្ញុំចាញ់ផ្សាយមកផ្ទាំងខ្ញុំថាជាការពិតណាក្រុមហ៊ុន Huawei អាមេរិកាំងឲ្យងាប់ថ្ងៃនេះងាប់ថ្ងៃនេះទប់អាមេរិកអត់រួចទេបងប្អូនហើយសួរថាម៉េចបានជាខ្ញុំមិននិយាយចំចំនៅក្នុង Facebook ខ្ញុំត្រូវណែនាំប្រវត្តិសាស្ត្រឲ្យបងប្អូនយល់សភាពការបើខ្ញុំនិយាយថា Huawei អាមេរិកាំងឲ្យងាប់ថ្ងៃណាងាប់ថ្ងៃហ្នឹងហ៎បងប្អូនថាខ្ញុំកាន់ជើងអាមេរិកាំងស្ដាប់បានទេបងប្អូនយល់ថាខ្ញុំកាន់ជើងអាមេរិកាំងខ្ញុំមិនមែននិយាយកាន់ជើងអ្នកណាខ្ញុំចង់និយាយឲ្យខ្មែរយើងយល់ហ៎ឥឡូវខ្ញុំប្រាប់ក្រុមហ៊ុន Huawei អាមេរិកាំងឲ្យងាប់យប់ហ្នឹងងាប់យប់ហ្នឹងណាក្រុមហ៊ុន Huawei 76 billion dollar ទំហំក្រុមហ៊ុន Huawei វាយជាសាច់ប្រាក់76,000,000,000 dollar សួរថាម៉េចដឹងគេវាយអញ្ចឹងពីព្រោះក្រុមហ៊ុនអាមេរិកាំងគេមានក្រុមហ៊ុនវាយតម្លៃដូច្នេះក្រុមហ៊ុន Huawei វា76 billion dollar អាមេរិកាំងចង់ឲ្យងាប់យប់ហ្នឹងងាប់យប់ហ្នឹងទប់អាមេរិកាំងអត់រួចទេឥឡូវចាំខ្ញុំប្រាប់បើមានអ្នកឆ្ងល់អ្នកខ្លះគេថាអាចុកសេមនេះប្រូចោមរាយប្រូអានេះមេប្រូអានេះក្រុយស្លើហ្មងអាងតាវាប្រកែកនិយាយវាចេះតែក្រុយស្លើចាំខ្ញុំប្រាប់របៀប Wi-Fi វៃណាចាំខ្ញុំប្រាប់ណាខ្ញុំបញ្យលរបៀបអាមេរិកាំង Wi-Fi វៃចង់ឲ្យងាប់យប់ហ្នឹងងាប់យប់ហ្នឹងទី1យើងឃើញហ៎ណា Android បោះ Google ផ្ដាច់សម្ព័ន្ធមិត្តណាផ្ដាច់សម្ព័ន្ធភាពចោលមានន័យថាម៉េចមានន័យថា Android operating system នៅក្នុង smartphone របស់ Huawei ដាច់ជើងឥឡូវ Huawei ចាញ់អា Xiaomi ចាញ់អាអីអាអីអី Xiaomi អញ្ចឹង Xiaomi អញ្ចឹងឬក៏ស្អីឈ្មោះស្អីទេមិនតាន់ចាញ់ឈ្មោះច្បាស់ទេឥឡូវ Huawei ដាក់ operating system ខ្លួនឯងណាបើដាក់អា operating ខ្លួនឯងព្រាម Facebook ឥឡូវផ្ដាច់សម្ព័ន្ធភាពជាមួយ Huawei បាត់មានន័យថាឲ្យតា smartphone អត់មាន Facebook ហ្នឹងអាហុងម៉េងហុងម៉េងឲ្យតា smartphone ណាអត់មាន Facebook លក់ក្រៅប្រទេសចិនឆ្កែអត់ទិញផងឆ្កែអត់ទិញទេព្រោះអត់មាន Facebook ឃើញដាច់ជើងមួយហ៎ណាដាច់ជើងហ៎ដាច់ជើងប៉ិតបន្ទាប់មកទៀតអាហុងម៉េងអា operating system ថ្មីដែលត្រូវចាញ់ឆ្នាំក្រោយហ៎គេថាអានឹងវា compatible ណាវា compatible compatible មានន័យថាវាប្រើបានឲ្យតា app ណាឲ្យតា program ណាដែលប្រើជាមួយ Android អាហុងម៉េងនឹងប្រើបានទាំងអស់ប្រើបានតែ generation ហ្នឹងទេថ្ងៃក្រោយអាមេរិកកាំងប្រាប់ application Android ទាំងអស់ឲ្យបិទ source code បើក្រុមហ៊ុនណាចង់សរសេរ apps ឲ្យ Android ទាល់តែចុះហត្ថលេខាទទួលស្គាល់ថាត្រូវបិទ source code អត់ឲ្យអាហុងម៉េងហ្នឹង
ប្រើបានអាហ្នឹងដាច់ជើងប៉ុន្តែរឿងដាច់ជើងហ្នឹងវាជារឿងតូចតាចទេរឿងដែលធំហ្នឹងគឺរឿង DRAM ហើយនឹងរឿង operating microchip ដែលនៅក្នុងម៉ាស៊ីន Huawei ប្រទេសចិនទើបប្រកាស3ថ្ងៃមុននេះថាចិនសប្ដថ្ងៃអាចប្រើអាចផលិត DRAM ហើយនឹង micro processors semiconductor ចិននឹងប្រកាសជាបណ្ដាបណ្ដាថាអាចផលិតបានទាំងអស់ស្អីដែលចិនខ្វះចិនអាចផលិតបានទាំងអស់អញ្ចឹងបើចិនអាចផលិតបានទាំងអស់ចិននឹងអីខ្លាយអเมริกาចិនអត់ឈ្នះអเมริกาទេឥឡូវខ្ញុំឲ្យឧទាហរណ៍មួយ DRAM DRAM គឺជា memory នៅក្នុង computer ចិនអាចផលិត DRAM បានប៉ុន្តែម៉ាស៊ីនឧបករណ៍ robot ដែលផលិត DRAM ចិនអត់ចេះធ្វើទេស្ដាប់ឲ្យបានណាចិនអាចផលិតអា microprocessor នឹងបានប៉ុន្តែអា robot ដែលវាទទួលខុសត្រូវខាងផលិតហ្នឹងបោះអាមេរិកបន្ទាប់មកទៀតចិនអាចបង្កើតអា robot នឹងបានតែ software នៅពីក្រោយអា robot នឹងចិនអត់មានទេជាភាគខាងចុងចិនអាចផលិត microprocessor បានស្ដាប់បានទេប៉ុន្តែឧបករណ៍ដែលនាំឲ្យចិនទៅផលិត microprocessor របស់អាមេរិកទេចំណែក software ដែលបញ្ជាអា robot នឹងបោះអាមេរិកទេហើយចិនអត់ទាន់ចេះញាត់ transistor ចូលក្នុង silicon នឹងទេបើគ្មានណាណាណាបើគ្មានណាបើគ្មានណាបើគ្មានណាមានកូនមីចោលមួយនោះវាទៅថ្មិញខ្ញុំឯងចាញ់តើអញខ្ជិលប្លុកចោលណានិយាយរឿងអីណាវាកើតពីពោះឈាមខ្មៅវាមកវាមកទៅរឿងថ្មិញអញចាញ់លុយខ្លួនអញសោះហ្នឹងណាវាទៅថ្មិញឯងចេះទិញឯងចោះមកថាពួកអនុរុអស់នេះសំតាខ្ញុំគេរហូតចិនអាចបង្កើត microprocessor អាចផលិត microprocessor បានប៉ុន្តែចិនអត់ទាន់អាចបង្កើតម៉ាស៊ីន robot ដើម្បីញាត់ transistor រាប់លាន transistor ណាដើម្បីបង្កើតម៉ាស៊ីនដើម្បីញាត់transistor រាប់លាន transistor ទៅក្នុង silicon តូចមួយព្រោះអាឈីបហ្នឹងវាប្រប៉ិនមេដៃហើយមួយហ្នឹងគេអាចញាត់វាបានរាប់លាន transistor ហើយអាម៉ាស៊ីនដែលអាចញាត់បានហ្នឹងវាប្រើប្រាស់ដោយខួរក្បាល software ដែល software ហ្នឹងមានតែអាមេរិកាំងទេដែលវាមានអ្នកប្រាជ្ញសរសេរអា program ហ្នឹងចេញនៅលើពិភពលោកអត់ទាន់មានមនុស្សច្រើនទេស្ដាប់តោះណាអញ្ចឹងចិនចេះផលិតអា microprocessor ហ្នឹងប៉ុន្តែអាឧបករណ៍ដែលយកមកផលិតហ្នឹងវាជារបស់អាមេរិកាំងហើយអា program ណា program ដែលសម្រាប់បញ្ជាអា robot ហ្នឹងវារបស់អាមេរិកាំងស្ដាប់តោះនេះបងប្អូនជប៉ុនក៏វាប្រើរបស់អាមេរិកាំងវាប្រើ software អាមេរិកាំងកូរ៉េក៏វាប្រើរបស់អាមេរិកាំង
គ្មានប្រទេសណានៅលើលោកនេះអាចសរសេរប្រូក្រាមដែលបញ្ជាអារ៉ូបតហ្នឹងឲ្យវាញាត់ transistor រាប់លាន transistor into the layer of such a small ប៉ុនមេដៃនឹងបានទេបងប្អូនដឹងឯ CPU នៅក្នុងកុំព្យូទ័រសប្ងាយប្រមាណលាន transistor បងប្អូនទៅឆែកមើលនៅ Google ណាអា CPU ដែលប្រើនៅក្នុងកុំព្យូទ័រ laptop desktop ទាំងអស់ហ្នឹងអា CPU central processing unit ណារបស់ Intel ក្តីរបស់ AMD ក្តីនៅក្នុងនឹងក្នុងមួយនឹងមានប្រមាណលាន transistor ឧបករណ៍ដែលគេញាត់ transistor ចូលទៅក្នុង silicon layer ហ្នឹងណានៅក្នុង chip microprocessor ហ្នឹងអត់ទាន់មានប្រទេសណាចេះទេអត់ទាន់មានប្រទេសណាចេះគេអាចធ្វើ chip មួយប៉ុណ្ណឹងទៅតឹង1ម៉ែត្រ4ជ្រុងអាមេរិកាំងអាចធ្វើ chip ហ្នឹងទៅតឹងតែប៉ុណ្ណឹងកញ្ចក់មេដៃទេតែវាអាចនឹងអនុវត្តនៅប័ណ្ណបញ្ជាគណិតសាស្ត្របានច្រើនលានដងស្មើនឹងម៉ាស៊ីនប្រព័ន្ធទូទឹកកកយល់ទេបងប្អូនយល់ទេអាននោះចិនវាអត់តន់ចេះចិននៅឆ្ងាយណាស់มันអាចទៅធ្វើអានឹងបានទេមានក្រុមខ្មែរទុច្ចរិតបានកាត់រូបភាពហើយមូលបង្កាច់ថានៅព្រំរាជវាំងនៃប្រទេសកម្ពុជានឹងអត់បង្ហោះទង់ជាតិខ្មែរទេបង្ហោះទង់ជាតិយួនហើយមានខ្មែរមួយចំនួនមានខ្មែរមួយចំនួនល្ងឹតល្ងងមែនតែនខំប្រឹងแชร์រូបហ្នឹងជួយឲ្យដៃដល់ក្រមឃោសនាទុច្ចរិតដែលសប្ងៃនេះកំពុងតែអុចអាលឲ្យខ្មែរនឹងបញ្ឆេះកំហឹងប្រកាន់ពុទ្ធសាសន៍បងប្អូនអើយវៀតណាមសប្បាយចិត្តណាស់ឲ្យតែខ្មែរប្រកាន់ពុទ្ធសាសន៍បងប្អូនដឹងទេដឹងច្បាស់ទេយួនណាស់សប្បាយចិត្តណាស់ឲ្យតែខ្មែរប្រកាន់ពុទ្ធសាសន៍ហើយក្រុមទុច្ចរិតនៅក្នុង Facebook បានផ្សព្វផ្សាយហើយមនុស្សល្ងិតល្ងងខ្មែរមួយចំនួនខំប្រឹងផ្សាយបន្តពីរឿងទង់ជាតិយួនហ្នឹងខ្ញុំសូមជម្រាបបងប្អូនដែលល្ងិតល្ងងទាំងអស់បើបងប្អូនល្ងិតល្ងងគឺបងប្អូនដូចមមាញហើរចូលភ្លើងអញ្ចឹងយួនសប្បាយចិត្តណាស់ឲ្យតែខ្មែររើសអើងពូជសាសន៍ដាក់វាពេលព្រោះកាលណាខ្មែរចេះតែជជែកចចូចរើសអាងពូជសាសន៍ថ្ងៃណាមួយយួនវាយក្បាលខ្មែរផុសដូចវាយក្បាលត្រីរស់ចឹងហើយខ្មែរអត់អាចនឹងណាខ្មែរអត់អាចនឹងតបតតុបតលយួនបានទេយួនចង់វាយខ្មែរអង្កលក៏បានដែរបងប្អូនជឿទេយួនចង់វាយខ្មែរអង្កលក៏បានដែរហើយខ្មែរអត់អាចតុបយួនបានទេអញ្ចឹងខ្មែរដើម្បីរស់ណាត្រូវធ្វើនយោបាយប្រយ័ត្នប្រយែងហើយពួកទុច្ចរិតអស់នេះវាខំប្រឹងអុចអាលឲ្យខ្មែរមានមនសិការៈរើសអើងពូជសាសន៍ហើយខ្មែរមួយចំនួនល្ងិតល្ងងមែនតើអត់ដឹងថាព័ត៌មាននឹងគេកាត់តអីទេខំប្រឹងជួយផ្សាយថែមទៀតណា
ញុំកានសុំប្រាប់បងប្អូននៅភ្នាក់ឡើងណាភ្នាក់ឡើងកុំចាញ់បោកយួនពេញចិត្តណាហើយអាអ្នកកាត់ទងជាតិយួននឹងយកមកអុចអាលនឹងប្រហែលជាយួនផងប៉ុន្តែគាត់វាមានខ្មែរលាយអាក្រុមទុច្ចរិតខ្មែរនឹងក៏លាយអាក្រុមយួននឹងក៏លាយវារិតតែនាំគ្នាណាហើយនៅក្នុង Facebook នឹងពួកអាកូនយួននឹងដល់វាខឹងខ្មែរប៉ាកែរឿងហ្នឹងវាជួយចុច like ឲ្យទៀតអញ្ចឹងយើងដុតខ្លួនឯងទាំងរស់បងប្អូនយើងដុតខ្លួនឯងទាំងរស់យើងដុតខ្លួនឯងទាំងរស់បងប្អូនអញ្ចឹងជួយផ្សព្វផ្សាយកុំលេងអាលបែងដុតខ្លួននឹងជួយផ្សព្វផ្សាយទៅខ្មែរនេះយើងថាណាយួនជាគ្រោះថ្នាក់ដល់យើងប៉ុន្តែយើងកុំបង្ហាញថាយើងរើសអើងពូជសាសន៍ពេលព្រោះតែយើងបង្ហាញថាយើងរើសអើងពូជសាសន៍ហ្នឹងណាយើងឲ្យដៃយួនវាយក្បាលយើងហើយណាអានឹងចំណុចមួយណាបងប្អូនជួយផ្សព្វផ្សាយទៅបងប្អូនយើងជួយផ្សព្វផ្សាយទៅបងប្អូនយើងដើម្បីកុំឲ្យបងប្អូនយើងផងខ្លួនទៅក្នុងរឿងហ្នឹងចប់មកវគ្គចូលរឿងមួយទៀតរឿង Facebook លោកហ៊ុនសែនត្រូវគេ hack ខ្ញុំឥឡូវចាប់ផ្ដើមឆ្ងល់ឆ្ងល់ថានៅពេលដែល Facebook របស់លោកហ៊ុនសែនត្រូវគេ hack ណាសារដែលអ្នក hacker ហ្នឹងគេបានយកទៅបន្លំនៅក្នុង Facebook របស់លោកហ៊ុនសែនហ្នឹងត្រូវបានខាងលោកសំរងស៊ីនេះចាប់យកមកផ្សាយយ៉ាងលឿនហើយដល់ពេលខាងលោកហ៊ុនសែនប្រាប់ថា Facebook គាត់គេ hack ខាងលោកសំរងស៊ីនេះអត់ចេះខ្មាស់ទេបន្តផ្សាយព័ត៌មានដែលគេ hack ហ្នឹងទៀតចឹងខ្ញុំចង់ឲ្យបងប្អូនរៀនគិតពីម៉ោងដែលសំរងស៊ីចាប់បានអា Facebook ហ៊ុនសែនគេ hack ហ្នឹងតើវាមានល្បឿនលឿនប៉ុណ្ណាណា Facebook ហ៊ុនសែនត្រូវគេ hack ហើយនឹងខាងសំរងស៊ីចាប់យកអាព័ត៌មានដែលគេ hack ហ្នឹងយកមកប្រើតើវាលឿនប៉ុណ្ណាណាអានឹងចំណុចមួយដែលយកមកប្រចាំណាមែនទេហើយចំណុចមួយទៀតនៅពេលដែលរាជការហ៊ុនសែនគេប្រកាសថាអា Facebook ហ្នឹងត្រូវគេ hack សំរងស៊ីនៅតែយកអាព័ត៌មានคล้ายๆហ្នឹងមកប្រើតើណាតើអា2ហ្នឹងជាចំណុចស្អីខ្ញុំបើចាប់បានព័ត៌មានហើយដឹងថាគេ hack ខ្ញុំលុបភ្លាមពីព្រោះខ្ញុំអត់ត្រូវការយកព័ត៌មានคล้ายๆហ្នឹងមកផ្សាយទេទី1សំរងស៊ីចាប់បានព័ត៌មាននឹងយ៉ាងលឿនយកមកដាក់នៅ page របស់គាត់ទី2សំរងស៊ីបន្តផ្សាយព័ត៌មានคล้ายๆហ្នឹងណាសិនលីអាចឆ្លើយបានទេណាសិនលីឆ្លើយបានទេបើសិនខួរក្បាលខ្លួនល្អឆ្លើយបានទេណា can you tell why សំរងស៊ី catch
a hacking them so fast, and then after the announcement made that Hun Sen Facebook page is being had been hacked, Song Rang-si continue to use such a fake information. បន្តទៅទៀតហើយទៅយកព័ត៌មានភ្នំពេញកោះពីឆ្នាំណាមករឿងដែលគេទិញ like នឹងយកមកដាក់ចូលជាមួយនេះគឺជាស្នាដៃដែលបង្ហាញច្បាស់ពីភាពខ្លែងបន្លំហើយនឹងកលល្បិចខ្មៅកខ្វក់របស់លោកសំរាំងស៊ីនៅមានសំណួរមួយទៀតថា how close សំរាំងស៊ី know the information មានន័យថាតើវាច្បាស់ប៉ុណ្ណាណាណាកាមេរ៉ាវត I do not say that but I look at the timing and the continue using the fake propaganda មនុស្សយើងបើសិនជានៅក្នុង fair game បើគេផ្សាយថា Facebook គេ hack យើងអត់ត្រូវការប្រើព័ត៌មានហ្នឹងទេប៉ុន្តែយើងគឺជាមនុស្សដែល entertain អា faking news នោះហ្នឹងណាណាโอเค Suddenly I don't care what you say what you think I know what is in your head my friend yeah because you're born from your mother you had been educated the way you say I don't mind it's your mother education okay Suddenly អញ្ចឹងណាហ៎ខ្ញុំកាន់តែនិយាយថា how fast some Ramsey catch that particular news from Facebook page of Mr. Hun Sen and how stagnate some Ramsey use such information when Hun Sen says declare that the story was posted by hacker look at the timing and you can see how good a person is huh you can see how good a person is okay អញ្ចឹងបងអូនកាមេរ៉ាវត់សៀង read my lip how fast some rang see capture thatinformation and put it on his Facebook page and how stagnate he used such a fake information to continue his propaganda against Hun Sen okay បងបងកាមេរ៉ាវត់សៀង read carefully and then you understand the meaning and don't need to put word in my mouth use your better conscience Okay? Okay, phone? How fast Song Rang-si captured that particular news from Hun Sen page? And how stagnate Song Rang-si continue to use and propagate that fake news? Okay? Now, let's go to Facebook Hun Sen, Song Rang-si.
ខ្ញុំចង់ដឹងថាគាត់នៅបន្តប្រើអាហ្នឹងទេបើគាត់ប្រើគឺជាមនុស្សថប់ទៀតគេប្រាប់ថាគេប្រាប់ថា Facebook គេប្រាប់ថា Facebook គេ hack ហើយយើងចុកចិត្តនៅ propagate a story ដែលគេប្រាប់ថាមិនមែន story របស់គេអាហ្នឹងយើងអស់ណាស់យើងថប់ទៀតណាណាយល់ទេបងអូនចំពោះខ្ញុំយើងថប់ទៀតណាណាគាត់នៅប្រើទេណានេះនេះនេះកណ្ដៅប្រើទេនេះហ៎ឃើញទេមនុស្សយើងហ៎កាលណាឧទាហរណ៍ទៅពតមានណាមួយផ្សាយពី Facebook ខ្ញុំហើយខ្ញុំប្រាប់ថាអាហ្នឹងមិនមែនរបស់ខ្ញុំទេគេហែកចូលគឺអ្នកដែលប្រើព័ត៌មានហ្នឹងត្រូវបញ្ញាបញ្ញាលជួយគ្នាគឺលុបបំបត្តិអាហ្នឹងចោលនឹងបើយើងមនុស្សថ្លៃធ្នូបើយើងជាមនុស្សថ្លៃធ្នូមានពូជមានម្បូរជាមនុស្សត្រឹមត្រូវគេប្រាប់ថារបស់ហ្នឹងចោលលួចយើងឈប់ប្រើអាហ្នឹងហើយតែបើយើងនៅថោកប្រើអាហ្នឹងណាបើយើងនៅថោកប្រើអាហ្នឹងណាណាបើយើងនៅថោកប្រើអាហ្នឹងណាអាហ្នឹងមានន័យថាយើងចង់ប្រខូចគេម្ចាស់គេ deny ហើយម្ចាស់គេ deny ហើយណាហើយអស់លោកកូនក្មួយខ្លះហ៊ុនសែនបោកទេអាហ្នឹងនៅក្នុងខួរក្បាលស្អុយរបស់អស់លោកយើងមើលតែព័ត៌មានទៅដឹងហើយហ៊ុនសែនគាត់ធ្វើអាព័ត៌មានហ្នឹងដល់បីប្រយោជន៍អីវាមានតែខួរយើងស្អុយបានចេះចោតគេហ្នឹងមកពីអាខួរស្អុយហ្នឹងហើយបានប្រទេសខ្មែរហ្នឹងឆ្លោះគ្នាអត់ចេះឈប់មកពីអាខួរស្អុយហ្នឹងសូម្បីតែយើងមើលពាក្យសម្ដីហ្នឹងក៏ it doesn't make sense វាមិនដែលហ៊ុនសែនឯណាមកចេញសេចក្តីប្រកាសអញ្ចឹងទេប៉ុន្តែមានអាខួរស្អុយខ្លះអាខួរស្អុយខ្លះវាថាអាហ្នឹងហ៊ុនសែនកុហកទេណាណាសត្វពូអាខួរស្អុយណាបានចេះខំប្រឹងយករឿងខ្លាំងខ្លាយនេះមកនិយាយអញ្ចឹងហើយខ្ញុំគ្រាន់តែជំរាបណាខ្ញុំគ្រាន់តែជំរាបថាខ្ញុំគ្រាន់តែជំរាបថាយើងជាមនុស្សម្នាក់ដែលយើងយល់ថាខ្លួនយើងជាល្អណាណាបើសិនណាជាគេប្រាប់ថាអារបស់នឹងចោលលួចយើងឈប់ប្រើទៅខ្ញុំមានម្ដងដែរតាឃើញអ្នកណាទេចាញ់មកក៏ខ្ញុំ copy អានឹងយកមកកាលណាខ្ញុំផ្សាយបាន2នាទីម្ចាស់ page គេថាមិនបោះគេទេខ្ញុំលុបចោលបាត់មនុស្សខួរល្អខួរចេះគោរពគ្នាខួរចេះស្វែងរកការពិតអត់យកខួរក្បាលទៅថោកជាមួយរបស់ខ្លែងខ្លាយទេមកខ្លួនខ្ញុំអត់ដែរប្រើរបស់ខ្លែងខ្លាយទេអានឹងវាជាឧត្តមគតិណាអានឹងចាំ
អញ្ចឹងយើងគិតមើលតាំងពីលោកហ៊ុនសែនបានប្រកាសថា Facebook Facebook គាត់ត្រូវគេ hack ហើយគាត់អត់បាននិយាយអញ្ចឹងទេសំរៀងស៊ីនៅប្រើទំព័រនឹងរហូតដល់ថ្ងៃនេះខ្ញុំថតប្រចាំងមិញណាអានឹងហើយតម្លៃរបស់សំរៀងស៊ីណាអានឹងចឹងខ្ញុំអត់កតោសគាត់ទេព្រោះអានឹងសិទ្ធិរបស់គាត់ He entertain fake news អញ្ចឹងហើយបានជាអង្គភាពរបស់គាត់ដែលពួក propaganda unit របស់គាត់គឺ entertain a fake news នឹងរហូតណា entertain a fake news នឹងរហូតអញ្ចឹងលោកអ្នកប្រុសស្រីខ្ញុំបាទធ្វើ live show ថ្ងៃនេះនិយាយរឿង3រឿងដំបូងគឺរឿងខ្ញុំបាទនិយាយពីរឿងអ្នកនយោបាយហើយបន្ទាប់មកខ្ញុំបាទនិយាយរឿងត្រាំហើយនឹងកឹមចុងអ៊ុននៅស្រុកវៀតណាមហើយនឹងមេដឹកនាំវៀតណាមមកកម្ពុជារឿងទង់ជាតិហើយនឹងរឿងពួកជនទុច្ចរិតដែលជះសម្អប់ក្នុងចំណោមខ្មែរនិងប្រកាន់ពុជសាសន៍ហើយចុងក្រោយគឺនិយាយពីរឿង Facebook ដែល hack នឹងខ្ញុំនិយាយចេះតែប៉ុណ្ណឹងហើយនៅវេលាថ្ងៃស្អែកខ្ញុំអត់បានធ្វើ Facebook ពេលព្រឹកទេព្រោះខ្ញុំទៅប៉ែថ្មិញទៀតហើយខ្ញុំអត់តន់មានថ្មិញផងណានិយាយអង់គ្លេសឥឡូវលែងច្បាស់ទៅហើយណាអញ្ចឹងសូមលោកអ្នកសូមអរគុណលោកអ្នកដែលបានចូលរួមនៅក្នុងនាទី Live Show នេះសូមឲ្យលោកអ្នកប្រកបទៅដោយសូមឲ្យលោកអ្នកប្រកបទៅដោយសុភមង្គលគ្រប់គ្រប់គ្នាសូមអរគុណសូមជម្រាបលា